Enemy យប់មិញឈឺគូតអត់ហើយខ្ញុំសុំទោសផងណាច្រឡំដក skin ណាណាមកទេសនេះយកមកលេងកុហកកាហាយឲ្យឡើងពេញមួយហ្គេមមើលមក skill របស់ចេញទៅនឹងឲ្យសិតតែមកទេសនោះ enemy យប់មិញមិនដឹងជាឆ្ងល់ប៉ុណ្ណាទេមិនបានលេងហ្គេមសុកសុកហ្នឹងអាសាប់អសល់នៅក្នុងគូតម៉េះអ្នកមិនដឹងប្រហែលជាគិតតែព្រូនតាមពិតទៅគ្មានព្រូនប្រោញស្អីទេពួកគាត់ចាញ់ច្រាប skin ណាណាអំបិលមកទេសខ្ញុំនេះសោះបើគ្នាខ្ញុំឲ្យតែឃើញវត្តមានណាណាខ្ញុំទៅណាហើយដឹងតែពួកគាត់វេចផ្លូវឲ្យដើរពួកគាត់មានហ៊ានមួយខ្ញុំណាណាតែខាង enemy ទេតាគេស្រឡាញ់គេប៉ែតតៃខ្ញុំណាម្នាក់ម្នាក់ខ្ញុំចូលមកដល់ហេហទៅវាយខ្ញុំទេជាពិសេសហ្នឹងអាលបង Bellaric នោះតែង enemy ណាមកណាកញ៉េអេមកមកវាយមួយស្មើទេតែអីចាចង់មួយស្មើមែនអត់ខ្លាយទេអពៅរត់ហើយបាយបាយយុទ្ធសាស្ត្រលេងណាណាឲ្យខ្លាំងងាយងាយយើងត្រូវតែ counter ខ្លួនឯងកុំ counter គេដូចត្រង់នេះអញ្ចឹងគ្នាគេមាន2នាក់គេចង់ពូតវាយខ្ញុំហើយបើខ្ញុំចិត្តខ្លាំងខ្ញុំវាយគេបាត់ហើយមិញប៉ុន្តែដោយសារតែខ្ញុំចេះ counter ខ្លួនឯងអញ្ចឹងអញ្ចឹងយើងហាមចិត្តយើងកុំឲ្យវាយគេកើតបើតាមចិត្តពិតប្រាកដខ្ញុំវិញអានទឹក2នាក់មកខ្ញុំវាយផ្អើបាត់ហើយមិញរឿងមួយទៀតហ្នឹងគឺពេលដែលយើង clear lane យើងត្រូវតែប្រយ័ត្នអាងកែមស្មៅក្នុងស្មៅនេះណាកុំទុយមួយឈរកលៀតស្មៅគេវាយអត់បានទេណាធ្វើដូចខ្ញុំចេះយើងមិនមែនលោកគ្រូអេវថងណាទៅវាយគេឈ្នះហាឆ្មាហ្នឹងបោះមួយផ្លែតគឺវាបាត់ទៅវិញអញ្ចឹងយើងទុកវាសគួរកុំចេះតែបោះតែពេញតែពីអត់ប្រយោជន៍យើងបោះវាបោះនៅគៀកខ្លួនពេលដែល enemy lock យើងវាចូលមកគៀកខ្លួនយើងគឺជាប់ឆ្មាយកទៅមកហើយនេះគឺជាមេរៀនអត់មានឆ្មាណាបោះទៅ stun enemy ទេអញ្ចឹងមានតែឈើមើលគ្នាគេវាយគ្នាយើងនឹងឯងគូបន្ទោសពីណាគេបន្ទោសគ្នាយើងហ្នឹងគាត់សុកសុកទៅលួចបោះគេហើយអត់អត់ឃ្លានមែនទៅលួចបោះគេបីជើងរាប់មួយឡា គិតអីក្នុងខ្លួនគិតអីក្នុងខ្លួន បើខ្ញុំម្នេះបាទក្រោមលើក្រោមលើឡើងចង់វិលក្បងហើយមានតែអ្នកលេងម៉ែគេទៅយកអារម្មណ៍មួយហ្នឹង rotate គ្រប់ lane ទាំងអស់តែហ្មងដើរជួយគេតាមពិតតានៅ mid lane ពេលខ្ញុំដើរម្នាក់ឯងអត់មានបណ្ណាគេហ៊ានមកវាយខ្ញុំទេណានិយាយទៅពួកគាត់ចាញ់ច្រាប skin វិលមកទេសខ្ញុំនឹងតែហ្មងតែដល់ចង្រៃ Granger ហ្នឹងគាត់ឡើងមក mid មក clear lane ពួយផ្ទុះសង្គ្រាមនៅ mid ហ្នឹងតែហ្មង plan shot នេះអត់ចេះតែបាញ់ទេតោះតែអ្នកលេងណាណា start ដៃបានដឹងខ្លួនថាពេលដែលអត់មាន plan shot ដូចឆ្មាបាក់ជើងអញ្ចឹងអា plan shot ហ្នឹងទុកបាញ់ enemy ពេលគេមកគៀកខ្លួនយើងទៅបាញ់ឲ្យផ្លោងចេញអញ្ចឹងណាមើលទង្វើបង helper ខ្ញុំមិនដឹងដាក់ជ្រុលអស់ប្រហែលកំប៉ុងអ្នកមិនដឹងប្រហែលជាគេគិតថាគាត់ជួញដូរនេះហើយបាទមួយហ្នឹងវាមួយទៅហើយហើយចុះអាពីរហ្នឹងវាពីរស្អីដែរនោះទៅឆាបទៅលើកឆ្កឹះគេដល់ក្នុង turret ងាប់តែឯងហ្នឹងទៅហ្គេមនេះគេលេងពឹងលើសមត្ថភាពហើយនឹង IQ ហើយបើគ្នាខ្ញុំនោះពឹងលើកម្លាំងបាយសុទ្ធតែហ្មង Hero EXP ឡើងមកកាកោកសត្វតាតាន់តាន់ឡាប់ពូមែនសថាឈូ Alpha អីនេះមិនក៏មិនយកមកចេញមក Saber មិនដឹងជាគាត់ទៅបបែកត្រាស់ពិភពឋានប្អិនណានេះចេញ Saber EXP មកហើយកាប់គេអត់ទៅងាប់ប៉ុណ្ណឹងបើអាវាយគេមិនងាប់ហើយយើង carry ខ្លួនឯងកុំឲ្យងាប់ច្រើនពេកអីចឹងអត់ទៀតអត់មានមើលថែខ្លួនឯងទេចូលងាប់ចូលងាប់ឲ្យទៅលុយគេណែមកមើលគំរូណាណា skin 7ម្ទេសហ៎ណាមិនងាយងាប់តម្រងណាសូនងាប់អត់ទាន់ឃើញងាប់ម្ដងឯង enemy នោះគេចាំតែមើលជើងខ្ញុំទេហ៊ានតែចេញទៅដឹងតែគេចាប់ផ្លាប់ត្មងបាទត្រង់នេះខ្ញុំគិតថាចូលសង ulti របស់ខ្ញុំហើយ enemy រត់មិនរួចទេបាទខំបោះ ulti ទៅឡើងទំនងក៏ប៉ុន្តែគ្នាខ្ញុំម្ដងបាទ7ចេញនេះមកកប់ក្លៀនជាងណែយេមួយយ៉ាងដែរណាគ្នាខ្ញុំដឹងចិត្តឈរយក pick hero មកគាត់គិតថាប្រហែលជា counter enemy វាអត់សូវសុបាយដូច counter គ្នាឯងបានសុបាយនិយាយចឹងសម្រាប់គ្នាយើងអ្នកដែលគាត់ចង់ដាក់ Diamond ទិញ Diamond ដាក់ក្នុង Mobile Legends ឬមួយក៏ game ផ្សេងផ្សេងចង់ហើកន្លែងដាក់ដែលមានតម្លៃធូរថ្លៃសមរម្យគ្នាយើងកុំភ្លេច chat ទៅកាន់ page Lisa Top Up ណាដោយសារតែកន្លែងរបស់គាត់ហ្នឹងមានទទួល Top Up Diamond ក្នុងតម្លៃធូរថ្លៃសមរម្យទេដាក់បានលឿនរហ័សសុវត្ថិភាពដល់ account បងប្អូនទៀតទោះគ្នាយើងនៅក្រៅប្រទេសក៏អាចធ្វើការទិញ Diamond នៅកន្លែងរបស់គាត់បានដូចគ្នាដែរហើយម្យ៉ាងមកគ្នាយើងមាន app ឬប្រើប្រាស់ bank កុងធនាគារអីនេះបាទអាចទិញ Diamond ឲ្យខ្លួនឯងបាននៅក្នុង website របស់គាត់មួយទៀតដែលមានឈ្មោះថា lisatopup.com ឥឡូវនេះដល់ម៉ោងពួកគាត់វាយគ្នាទៀតហើយអត់សម្រាប់ទេបាទទាំងគ្នាខ្ញុំទាំងគ្នា enemy អត់មានគិតរក farm រកលុយអីតែហ្មងណាថាគ្នាគេទៅវាគ្នាគេហាគ្នាយើងណាគិតតែពីវាយវោះបានពែមួយរបល់យកមើលទង្វើអានតិត Gosen ឆ្វេងស្ដាមអត់មានបោះកបិតទៅទេលេងពួយបោះមកចំមកកដាលណាចេះហេងដែរសោះ plan shot ប៉ាំងប៉ើងទៅវិញណាញ៉េអីណាណានេះបាទបើថាអត់ plan shot ដូចឆ្មាបាក់ជើងអញ្ចឹងតែសារទឹកចិត្តអានតិត Saber នេះមែនសល់ឈាមបន្តិចទេប៉ុន្តែនោះសុខចិត្តលះបង់ទៅឆាបគូតគេឲ្យយើងស៊ីប៉ែអេមិនណយតែឃើញគាត់លេងល្អមិនមកទឹកហ្នឹងបើនៅត្រង់នេះខ្ញុំភ្លេចខ្លួនលោកហើយនេះមកសិត RT បាទមានអានទឹកនោះដើរមកវាយយើងទៀតហើយបើតែងខ្ញុំនោះនៅវាយគេនៅកណ្ដាលណាណារបស់យើងនេះគឺថានៅតែពីក្រោយគេទេចាំតែបោះមកទេសចូលណា skill ហោះហោះ RT របស់យើងនោះសិតម្ទេសបែកម្ទេសខ្ចាយ enemy នោះកទប់ហក់ហេះហើយខ្ញុំបន្តឲ្យភ័យទៅចុចកកស្ដាយកកមែន enemy អត់បានវាយហ្នឹងមិញគេគ្រាន់តែចន្លោះអឺអានទឹកនោះបបលមកព្រងឲ្យគេវាយខ្ញុំទៅហ្មង មិនរស់ទេខ្ញុំ បើម្នាក់ម្នាក់គុំណាណាយ៉ាងយ៉ាងហ្នឹង ជួយផងបង ជួយផង អឺបងបងបង ជួយជួយ បើទង្វើអានទឹកគោសិនធ្វើម៉ែដល់កឲ្យគ្នាប្រហែលអ្នកនេះបោះកបិតជាប់តែខ្ញុំច្បាស់ជាងគេតែហ្មង ហើយយើងបញ្ចុចកកមកស្ទុះ ហើយគិតតែរួចខ្លួន មានរួចណានោះ ពាត់ពីក្រោយ ពីឆ្វេង ពីស្ដាំ អើរត់តែឯង អើណែមានអាចចូលវាយឆៅដល់ក្នុង អឺទៅផ្ទះមិនបាច់ទប់ទេ អឺចាញ់ឈ្នះបដ អឺឧទាហរណ៍តែឈ្នះចាស់ណា។